តោះចាប់ផ្ដើមរៀនភាសាចិនទាំងអស់គ្នា食物食物食物 ម្ហូបអាហារ飯飯飯បាយ米飯米飯米飯បាយ炒飯炒飯炒飯 បាយឆា雞肉飯雞肉飯雞肉飯 បាយសាច់មាន់雞肉炒飯雞肉炒飯雞肉炒飯 បាយឆាសាច់មាន់雞肉蛋炒飯雞肉蛋炒飯 បាយឆាសាច់មាន់ពងទា豬肉飯豬肉飯豬肉飯 បាយសាច់ជ្រូក豬肉炒飯豬肉炒飯豬肉炒飯 បាយឆាសាច់ជ្រូក豬肉蛋炒飯豬肉蛋炒飯 បាយឆាសាច់ជ្រូកពងទា牛肉飯牛肉飯牛肉飯 បាយសាច់គោ牛肉炒飯牛肉炒飯牛肉炒飯 បាយឆាសាច់គោ雞蛋飯雞蛋飯雞蛋飯 បាយពងទា蛋炒飯蛋炒飯蛋炒飯 បាយឆាពងទា雞蛋炒飯雞蛋炒飯 បាយឆាពងទា菜炒飯菜炒飯菜炒飯 បាយឆាបន្លែ粥粥粥 បប白粥白粥白粥 បបស魚粥魚粥魚粥 បបត្រី雞肉粥雞肉粥雞肉粥 បបសាច់មាន់豬肉粥豬肉粥豬肉粥 បបសាច់ជ្រូក肉粥肉粥肉粥 បបគ្រឿង蝦粥蝦粥蝦粥 បបង្គា海鮮粥海鮮粥海鮮粥 បគ្រឿងសមុទ្រ肉鬆肉鬆肉鬆 សាច់ផាត់豬肉鬆豬肉鬆豬肉鬆 សាច់ជ្រូកផាត់海鴨蛋海鴨蛋海鴨蛋 ពងទាប្រៃ魚乾魚乾魚乾 ត្រីងៀត牛肉乾牛肉乾牛肉乾 សាច់គោងៀត香腸
香肠，香肠。 សាច់ក្រកអរគុណសម្រាប់ការទស្សនា Channel របស់ខ្ញុំ Jen រៀនភាសាចិនសូមចុច Subscribe ម្នាក់មួយ Share ម្នាក់មួយមកដើម្បីទទួលបានមេរៀនថ្មីបន្ថែមទៀតសូមរងចាំទស្សនានៅថ្ងៃស្អែក